វិរិយកីឡាករនីខាន់ជេសាជាកីឡាករនីប្រភេទកីឡាជីគិតស៊ូម្ចាស់មេដាយមាសស៊ីហ្គេមមេដាយមាសកីឡាអាស៊ីនិងម្ចាស់មេដាយមាសពិភពលោកបានកំពុងនាំយកគ្រឿងគប់កីឡាស៊ីហ្គេមលើកទី32មកកាន់កន្លែងប្រារព្ធពិធីវិរិយកីឡាករនីសនសៀមីម្ចាស់មេដាយមាសស៊ីហ្គេម3ចំនួននិងជាម្ចាស់មេដាយមាសកីឡាអាស៊ីដំបូងគេបំផុតនៅកម្ពុជាប្រភេទកីឡាតេក្វាន់ដូ WT លោកអ្នកនាងជាទីគោរពនិងជាទីមេត្រីខណៈនេះភ្លើងគប់នៃការប្រកួតកីឡាអាស៊ីអាគ្នេយ៍លើកទី32នៅព្រះរាជាណាចក្រកម្ពុជាត្រូវបានបំភ្លឺឡើងនេះជាពេលវេលាដែលប្រជាជនកម្ពុជាបានទន្ទឹងរង់ចាំយ៉ាងអន្ទះសារអស់រយៈពេល64ឆ្នាំនៃព្រឹត្តិការណ៍កីឡាអាស៊ីអាគ្នេយ៍នៅព្រះរាជាណាចក្រកម្ពុជាចូលយើងចងចាំនៅរាត្រីនេះដែលជារាត្រីដ៏អស្ចារ្យក្នុងអំឡុងពេលដែលប្រទេសជាតិកម្ពុជាយើងកំពុងមានការអភិវឌ្ឍមានសុខសន្តិភាពពេញបរិបូរណ៍ក្រោមមាគ៌ាដឹកនាំដ៏ឈ្លាសវៃប្រកបដោយគតិបណ្ឌិតរបស់សម្ដេចតេជោប្រមុខរាជរដ្ឋាភិបាលកម្ពុជា